នេះខ្ញុំពូចរិយាសូមជម្រាបសួរប្រិមិត្តលើកនេះនេះខ្ញុំសូមបង្ហាញជូននៅវីដេអូស្ដីពីទីតាំងគួរដាក់ logo លើលិខិតនេះខ្ញុំសូមបញ្ជាក់ជូនថាអ្វីដែលនេះខ្ញុំបង្ហាញជូនក្នុងវីដេអូគឺបានមកពីបទពិសោធន៍ការងារកន្លងមករបស់នាងខ្ញុំហើយរបៀបដាក់ logo នេះគឺសម្រាប់តែលិខិតរដ្ឋបាលស្ថាប័នរដ្ឋប៉ុណ្ណោះ លោកអ្នកអាចស្ដាប់យកជាចំណេះដឹងនិងព័ត៌មានហើយសូមមេត្តាយកទៅសម្រួលឲ្យត្រូវតាមបែបបទរដ្ឋបាលស្ថាប័នរបស់លោកអ្នកបើសិនជាចង់បានកាន់តែច្បាស់និងត្រឹមត្រូវល្អលោកអ្នកគួរស្វែងរកសៀវភៅរដ្ឋបាលសាធារណៈដែលចេញផ្សាយដោយស្ថាប័នរដ្ឋមកសិក្សាបន្ថែមចាសូមឲ្យខាត់ពេលយូរសូមទស្សនាទាំងអស់គ្នានេះខ្ញុំសូមបញ្ជាក់ដើម្បីឲ្យលោកអ្នកងាយយល់រូបភាពដែលនាងខ្ញុំយកមកប្រើនេះ គឺប្រើទំហំក្រដាស់A4 នៅក្នុង Microsoft Word ឆ្នាំ 2010 ខ្សែបន្ទាត់ផ្ទៃពណ៌ខៀវនាងខ្ញុំគូសតាមខ្សែដែលមានក្នុងកុំព្យូទ័រដោយខ្សែនេះបញ្ជាក់ពីគម្លាតរវាងឃ្លានិងឃ្លាការធ្វើបែបនេះគឺដើម្បីឲ្យនាងខ្ញុំងាយស្រួលពន្យល់លោកអ្នកចំណែកខ្សែពណ៌ខៀវដែលព័ទ្ធជុំវិញជាដែនកំណត់សុំ Microsoft Word ចន្លោះខាងក្រៅសុំទាំងលើនៅចំហៀងគឺនាងខ្ញុំយកតាមទំហំទូទៅនៃក្រដាស់A4 នៅក្នុង Microsoft Word ឆ្នាំ 2010នាយាយពីទំហំ logo ជាទូទៅនាងខ្ញុំទាញ logo ឲ្យចេញជារាងចតុកោណកែងដោយយកបណ្ដោយ4និងទទឹង3តើទំហំនេះនាងខ្ញុំបានមកពីណាគឺវាស់តាមខ្សែបន្ទាត់ដែលមានក្នុង Microsoft Word ចាសសូមមើលរូបភាពគម្លាតពីខ្សែ1ទៅខ្សែ1ទៀតនេះខ្ញុំរាប់ថា1ហើយអូសទាញទំហំបណ្ដោយឲ្យបាន4ចន្លោះចំណែកទទឹងនេះខ្ញុំអូស 3ចន្លោះទំហំមិនអាចត្រូវឥតខ្ចោះទេហើយលោកអ្នកក៏អាចតម្រូវវាតាមចំណូលចិត្តរបស់លោកអ្នកដែរសំខាន់ឲ្យតែមើលរូប logo ឃើញច្បាស់នោះគឺជាការស្រេចប្រសិនបើសួរថា logo គួរប្រើពណ៌ឬក៏សខ្មៅ នេះខ្ញុំសូមឆ្លើយថាជាទូទៅត្រូវយក logo មានពណ៌មកដាក់ហើយលុះណាតែ print ចេញនឹងទៅអាស្រ័យលើតម្រូវការរដ្ឋបាលលោកអ្នកថាតើចង់បាន logo ពណ៌ឬក៏ logo សខ្មៅចូលមកដល់ទីតាំងដាក់ logo សូមជម្រាបថាតាមបទពិសោធន៍ការងារកន្លងមកកំពូល logo ត្រូវនៅក្រោមបាវចនាជាតិ ហើយបើនិយាយឲ្យចំគឺក្រោមតាក់តែងទៅទៀតប៉ុន្តែនៅពីលើពាក្យសូមគោរពជូននេះជាចំណុចទូទៅប៉ុន្តែក៏អាស្រ័យលើចំណូលចិត្តនិងផ្នែករបស់លោកអ្នកដែរក្រែងលោកអ្នកមើលទៅដាក់ពាក្យគោរពជូននេះស្មើនឹងបាត logo ទៅផ្សំជាងអញ្ចឹងលោកអ្នកអាចដាក់បានមានលោកអ្នកខ្លះលើកពាក្យសូមគោរពជូននេះឡើងទៅលើ ចំណុចនេះក៏មិនអីដែរប៉ុន្តែយកល្អលើកត្រឹមចន្លោះកុំលៀតទី1បានហើយកុំឡើងដល់ពាក់កណ្ដាល logo អីព្រោះមើលទៅមិនសូវសមរម្យទេការរៀបត្រូវធ្វើតាមឋានានុក្រមពីខ្ពស់មកទាបប្រទេសត្រូវតែនៅខ្ពស់ជាងគេដូចនេះត្រូវតែនៅលើគេបន្ទាប់មកបាវចនាជាតិហើយស្ថាប័នមិនអាចខ្ពស់ជាងប្រទេសជាតិទេដូច្នេះត្រូវនៅបន្ទាប់ ដោយហេតុនេះទើបលោកូស្ថាប័នគួរដាក់ក្រោមបាវចនាជាតិហើយស្ថាប័នធំជាងបុគ្គលដូច្នេះទើបត្រូវសរសេរពាក្យសូមគោរពជូននៅក្រោម logo ព្រោះ logo ជាតំណាងឲ្យស្ថាប័នចំណែកកំពូលនៃ logo លោកអ្នកអាចដាក់ស្មើឬលើតាក់តែបន្តិចវាមិនមែនជាបញ្ហាចោទទេដូចនេះខ្ញុំបានជម្រាបពីខាងដើមហើយថាអ្វីៗគឺអាចប្រែប្រួលបានតាមភាពជាក់ស្ដែង ពេលខ្លះលិខិតមានអត្ថបទច្រើនរួចក៏ធ្លាក់អក្សរពី3បន្ទាត់ឆ្លងទំព័រក្នុងករណីនេះភាគច្រើននេះខ្ញុំត្រូវតម្រឹមធ្វើយ៉ាងណាលើកអក្សរឡើងមុខនៅក្នុងទំព័រតែមួយឲ្យលិខិតមានតែមួយទំព័រពេលខ្លះគ្មានជម្រើសដូច្នេះនេះខ្ញុំត្រូវបង្ខិត logo ឡើងលើទោះយ៉ាងណាក៏ការបង្ខិតនេះមានដែនកំណត់ដែរ logo អាចបង្ខិតទៅលើហួសដល់បាវចនាជាតិ តែមិនគួរហួសដល់ព្រះរាជាណាចក្រកម្ពុជាទេអាចដាក់ស្មើនឹងបាទបាវចនាជាតិឬពាក្យកណ្ដាលប៉ុណ្ណោះឯងមានពេលខ្លះត្រូវបន្ថយទំហំ logo ដូច្នេះលោកអ្នកត្រូវប៉ាន់ស្មានលៃលោកដោយខ្លួនឯងតើត្រូវបន្ថយប៉ុណ្ណាដើម្បីរក្សា logo ឲ្យនៅតែមើលឃើញច្បាស់នឹងទំនងនេះគឺត្រូវអាស្រ័យលើលោកអ្នកផ្ទាល់ហើយ logo គឺគួរតែដាក់នៅផ្នែកខាងឆ្វេងនៃក្រដាស់ហើយចុង logo ដាក់
ត្រឹមខ្សែបន្ទាត់សុំមានន័យថាມັນអាចចេញក្រៅសុំឡើយប៉ុន្តែក៏មិនមែនកំណត់ត្រូវតែអញ្ចឹងនោះដែរលោកគ្រូអាចដាក់ចេញក្រៅសុំបានគ្រាន់តែតាមទម្លាប់របស់នាងខ្ញុំដែលធ្វើការកន្លងមកទោះបីជាដាក់ចេញក្រៅសុំក៏នាងខ្ញុំដាក់ចេញតែមួយភាគ3ប៉ុណ្ណោះមិនចេញក្រៅសុំច្រើនពេកទេ បានយាយពីឯកសារចរាចរណ៍ប្រចាំថ្ងៃមិនដែលដាក់ឡូហ្គោដល់លើកំពូលនិងគៀនក្រដាសនោះទេលើកលែងតែប្រភេទឯកសារមិនចរាចរណ៍ជាប្រចាំដូចជាពាក្យដាក់សុំធ្វើការប្រវត្តិរូបសង្ខេបលក្ខដែលឯកសារនេះគេអាចដាក់ឡូហ្គោនៅកំពូលនិងដល់គៀនក្រដាសបានប៉ុន្តែឯកសារប្រភេទនេះក៏ត្រូវបានឆ្លងកាត់ការត្រួតពិនិត្យនិងឯកភាពពីថ្នាក់ដឹកនាំស្ថាប័នហើយដែរមិនមែនចេះតែរៀបរៀងនោះទេ ហើយភាគច្រើនប្រភេទឯកសារនេះអត់មានដាក់បរិជ្ឈេទចកម្ពុជាឬបាវចនាជាតិឡើយហើយដូច្នេះសូមលោកអ្នកមេត្តាពិនិត្យនិងកត់ចំណាំផងនាងខ្ញុំសូមផ្ដល់យោបល់ដើម្បីបញ្ជាក់បញ្ហាគ្មានអ្វីល្អជាងធ្វើតាមការរៀបចំរបស់ថ្នាក់ដឹកនាំស្ថាប័នលោកអ្នកឡើយនេះជារឿងត្រឹមត្រូវបំផុតចាសង្ខេបឡើងវិញឡូហ្គោគួរតែមានរាងជាចតុកោណកែងបញ្ឈរមានទំហំល្មម អាចមើលរូបច្បាស់ត្រូវដាក់នៅខាងឆ្វេងនៃក្រដាសដាក់នៅក្នុងស៊ុមឬដាក់ចេញក្រៅស៊ុមមួយភាគបីឡូហ្គោត្រូវតែនៅក្រោមបាវចនាជាតិនិងនៅលើពាក្យសូមគោរពជូនប៉ុន្តែឡូហ្គោក៏អាចលើកឡើងលើបានដែរដោយខ្ពស់បំផុតត្រឹមពាក់កណ្ដាលពាក្យបាវចនាជាតិ ចាសសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងឯងនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដាននិងគាំទ្រឆានែលរបស់នាងខ្ញុំនាងខ្ញុំសូមអភ័យទោសផងរាល់កំហុសឆ្គងដែលមាននៅក្នុងវីដេអូនេះចាសសម្រាប់ពេលនេះនាងខ្ញុំសូមជម្រាបលាជួបគ្នាវីដេអូក្រោយ